ចា៎នាងខ្ញុំឈ្មោះសារស្មីចា៎ថ្ងៃនេះមានកិត្តិយសមកចែករំលែកនៅឈុតលាងស្បែកមុខ4ប្រព័ន្ធរបស់យើងហ្នឹងឯងអញ្ចឹងឈុតគ្រឹះនៃការដែលយើងប្រើគ្រឿងសម្អាងរបស់អាតូមីយើងធ្វើមកឲ្យបានមានគុណភាពហើយនឹងទទួលបានផលលឿនគឺយើងតែខាតត្រូវតែប្រើនៅឈុត4ប្រព័ន្ធនេះជាដាច់ខាតចា៎ទោះបីយើងមិនបានប្រើទាំង4មុខយើងអាចប្រើ2មុខក៏បានដែរអញ្ចឹងនឹងខ្ញុំសូមលើកយកឈុត4ប្រព័ន្ធតែម្ដងហ្នឹងឯងក្នុងផលិតផលរបស់យើងឈុតឯករបស់យើងគឺឈុតនេះឯងសម្រាប់លេងស្បែកមុខរបស់យើងអញ្ចឹងបានន័យថាផ្ដោតទៅលើការលាងស្បែកមុខរបស់យើងគឺអាតូមីរបស់យើងហ្នឹងគេដាក់សំណួរសួរថាតើហេតុអ្វីត្រូវម៉ាស្សាមុខយើងអាឈុតគ្រឹះហ្នឹងហ្នឹងហើយអញ្ចឹងមានហេតុផល4ចំណុចធំធំហ្នឹងហើយអញ្ចឹងអាចថ្នាក់ដឹកនាំរបស់គ្នាអាចកត់បានហ្នឹងហើយព្រោះនេះខ្ញុំរៀនពីខាងក្រុមហ៊ុនហ្នឹងហើយអញ្ចឹងហេតុផលទី1គឺជួយធម្មពលចលនាឈាមរត់បានល្អដែលយើងប្រើឈុត4ប្រព័ន្ធរបស់យើងហ្នឹងហ្នឹងហើយហើយមាន4ហេតុផលធំធំដែលធ្វើឲ្យស្បែកមុខយើងហ្នឹងបានល្អហ្នឹងឯងអញ្ចឹងហេតុផលទី2គឺជួយលាងសម្អាតមុខហ្នឹងបានល្អទី3គឺជួយធ្វើឲ្យស្បែកមុខមានសភាពទន់ល្មើយពេលយើងប្រើនៅឈុត4ប្រព័ន្ធតាមលំដាប់លំដោយពី Deep Cleanser រហូតដល់ Peel Off Mask របស់យើងហ្នឹងណាអញ្ចឹងទី4គឺជួយផ្ទៃមុខស្រស់ថ្លាតឹងហាប់ណែនរលោងពេលដែលបងប្អូនប្រើឈុតហ្នឹងទៅស្ទីបស្បែកមុខរបស់យើងថាទន់ល្មើយដោយស្បែក baby ដែរឬទេហ្នឹងហើយចំណុចខ្លះហ្នឹងឆ្លើយជាមួយខ្ញុំតិចសិនមកហ្នឹងហើយពេលដែលយើងលាងសម្អាតស្បែកមុខរបស់យើងហ្នឹងហើយអញ្ចឹងឈុតនេះផងដែរចាជារបបកំហើញរបស់អ្នកដែលផលិតការផលិតពីបច្ចេកវិទ្យាពីរោងចក្រ Coma B&H ដែលសម្រាប់ការផលិតចេញគឺផលិតដោយរោងចក្រ Coma កូរ៉េនិងបច្ចេកវិទ្យាដែលរកឃើញដោយរោងចក្រ Coma B&H ហើយផលិតដោយបច្ចេកវិទ្យាដើម4ផលិតដោយបច្ចេកវិទ្យាដើម4ទៀតណាឈុតរបស់យើងហ្នឹងចាបច្ចេកវិទ្យាដើម4ហ្នឹងគឺមានបច្ចេកវិទ្យាបន្សុទ្ធកម្រិតខ្ពស់2បច្ចេកវិទ្យាចម្រាញ់ធម្មជាតិស្រស់ទី3បច្ចេកវិទ្យាផ្អាប់ទី4បច្ចេកវិទ្យាពហុកន្សោមរាវហ្នឹងហើយឈុត4ប្រព័ន្ធរបស់យើងហ្នឹងហើយគេសួរថាតើផលិតផលមួយមួយនិងគ្រឿងផ្សំមកពីអ្វីខ្លះដែលយើងមានទំនុកចិត្តក្នុងការប្រើអញ្ចឹងចំនួនកន្លែងហ្នឹងយើងផ្ដោតលើមើលរបស់យើងការឈុតរបស់យើងនៅក្នុងមួយមួយអញ្ចឹងផាឡាដាក់ទៅឈុត Deep Cleanser របស់យើងមកហ្នឹងហើយចាដាប់ចាប់ដើមដំបូងគឺយើងប្រើដបទី1គឺ Deep Cleanser ហ្នឹងហើយចា Deep Cleanser ហ្នឹងគឺតួនាទីរបស់ Deep Cleanser ហ្នឹងផ្សំចេញពីស្លឹក Ginseng ស្លឹក Ginkgo តែបៃតងការ៉ុតនិង
បេតាក្លូគីនបេតាក្លូទីននិងខូរ៉ូឈ្មោះរបស់កូរ៉េបីមុខដឹងហ្នឹងហើយស្លឹកនេះស្លឹកជីងកូអីនេះមួយនេះហ្នឹងហើយរុក្ខជាតិនៃប្រទេសកូរ៉េដែលភាសាបច្ចេកវិទ្យាបច្ចេកទេសហ្នឹងហើយតែគេហៅហ្នឹងហើយអញ្ចឹងឈុតហ្នឹងឌីបហ្នឹងគឺជួយលាងសម្អាតស្បែកមុខរបស់យើងដល់ផ្ទៃនៃស្បែកមុខរបស់យើងដល់ស្ទប់ទី3ណាពោះឌីបលាងសម្អាតនៅទីផ្សារមានតែហ្វមធម្មតាទេអញ្ចឹងបានលាងកស្បែកមុខយើងស្បែកមុខយើងតែខាងក្រៅទេអញ្ចឹងស្ទប់ខាងក្រៅទេมันអាចលាងដល់ស្ទប់ទី3នៃស្បែកមុខរបស់យើងទេអញ្ចឹង deep cleanser ហ្នឹងទៅជួយបឺតយកនៅធូលីដីបឺតនៅយកគ្រឿងសម្អាងរបស់យើងដែលយើងបាន make up ជារៀងរាល់ថ្ងៃយើងធ្វើការយើងទៅដើរលេងឬក៏យើងចេញទៅណាយើងលាបតែងតែលាបទៅគ្រឿងសម្អាងហ្នឹងគឺ deep cleanser ហ្នឹងមានតួនាទីទៅលាងសម្អាតចេញពីស្បែកមុខរបស់យើងហ្នឹងដល់ស្រទាប់ទី3ឲ្យចេញមកហ្នឹងហើយអញ្ចឹងចូលដល់ដប់ទី2គឺ form cleanser ហ្នឹងហើយអញ្ចឹង form cleanser មានគុណបានន័យថាគេផ្សំចេញពី3 3 3ហ្នឹងហ្នឹងហើយអញ្ចឹងខ្ញុំអានក្នុងតួនាទីរបស់ទាំង3ហ្នឹងហ្នឹងហើយform cleanser ហ្នឹងគឺ Pilinox បូកជាមួយនឹង Indoc នឹងអង្គរអ៊ីនដោសការពារភាពតឹងនៃស្បែកមុខរបស់យើងក្រោយពេលដែលយើងលាងរួចហើយនឹងមានភាពភ្លឺហើយទី3គឺសញ្ញាអីគេនោះហ្នឹងហើយគេថាបេតាក្លូខាន់ហ្នឹងហើយអញ្ចឹងទាំង3មុខហ្នឹងគឺគុណប្រយោជន៍3មុខដែលខ្ញុំអានមិញហ្នឹងក្នុង form cleanser ហ្នឹងគឺជួយជម្រះជាតិកខ្វក់ពីគ្រឿងសម្អាងតែយើងលាងជូតជាមួយនឹង deep cleanser ហើយហ្នឹងចាអញ្ចឹងទីមួយទៀតជួយជម្រះខ្លាំងចេញពីរន្ធញើសរបស់យើង form cleanser របស់យើងណាជួយផ្ដល់សំណើមពីបេក្លាបេតាក្លូខាន់ហ្នឹងហើយជួយអាចតំណក់ទឹកហ្នឹងហ្នឹងហើយហើយជួយផ្ដល់សំណើមពីបេតាក្លូខាន់ហ្នឹងជួយភាពរលោងដល់ស្បែកនិងជួយចិញ្ចឹមស្បែកឲ្យធ្វើឲ្យស្បែកហ្នឹងស្រស់ថ្លាមានសុខភាពល្អហ្នឹងហើយអញ្ចឹង form cleanser គឺមានគុណប្រយោជន៍ពេលដែលយើងប្រើហើយគឺយើងប្រើយើងដាក់តាបន្តិចទេលាយជាមួយនឹងទឹកដោះឲ្យចេញពពុះគឺយកពពុះហ្នឹងយកមកលាងបោះលាងមុខផ្ទៃមុខរបស់យើងតែម្ដងគឺអត់មានដោយ form ដតៃទេ form ដតៃច្របាច់លើដៃហើយយើងយកមកលាងលើមុខយើងមែនទេតែបោះអាតូមីគឺយើងដាក់ដោះជាមួយនឹងទឹកឲ្យឡើងពពុះយកពពុះហ្នឹងមកលាងស្បែកមុខរបស់យើងពេលដែលយើងលាងហើយស្បែកមុខហ្នឹងទន់ចាអញ្ចឹងចូលដល់ពេល10ដល់ទី3peeling gel ចាគ្រឿងផ្សំរបស់ peeling gel ហ្នឹងគឺមានដែរ3ដែរហ្នឹងហើយអញ្ចឹងផ្សំចេញពីឫសឈើអែមហ្នឹងហើយឬឈើអែមចាហើយនឹងក្រូចថ្លុងមុខងារផ្សេងផ្សេងគ្នា3មុខហ្នឹងហ្នឹងហើយអញ្ចឹងគេដាក់នៅក្នុងហ្នឹងថាគុណប្រយោជន៍នៃ deep cleanser គឺជួយកម្ចាត់កោសិកាចាស់ចាស់
ដែលគ្មានប្រយោជន៍ចោលហើយមិនធ្វើឲ្យរោលស្បែកមុខយើងពេលដែលបងប្អូនថ្នាក់នំអនគ្នាប្រើដូចប្រើជាមួយនឹង peeling gel អាស្បែកមុខរបស់យើងដែលយើងមានពេលដែលយើងវ័យជាង25ឆ្នាំឡើងទៅស្បែកមុខរបស់យើងតែងតែអានឹងវាអត់ជ្រុះតាមវ័យយើងកាលនៅក្មេងរហូតដល់ពីយើងកើតពី baby រហូតដល់អាយុពេញវ័យណាកោសិកាស្បែកមុខរបស់យើងវាជ្រុះមកឲ្យឯងតែពេលយើងអាយុ25ទៅកោសិកាស្បែកមុខរបស់យើងអត់ជ្រុះមកទេអញ្ចឹងយើងត្រូវប្រើ peeling gel នឹងទៅជំរុះកោសិកាដែលនៅលើស្បែកមុខរបស់យើងនឹងវាធ្វើឲ្យស្បែកមុខយើងឡើងខ្មុលខ្មុលក្រាស់ក្រាស់ដូចគោពលដងពលថ្នោតថ្នាក់នំទាំងអស់នេះចំណាំមើលដែលគាត់ប្រើរបស់ធម្មតាធម្មតាពេលដែលគាត់ចាស់ទៅស្បែកមុខកាន់តែក្រាស់ក្រាស់ទៅស្បែកមុខយើងវាអត់មានរលោងដូចយើងប្រើតូមីទេហ្នឹងហើយអញ្ចឹងមួយទៀតគុណប្រយោជន៍របស់ peeling gel ហ្នឹងជួយធ្វើឲ្យស្បែកស្រូបយកផលិតផលដែលរក្សាស្បែកមុខបានល្អពេលដែលយើងប្រើដូច cleanser ហ្នឹងហើយអា peeling gel ហ្នឹងហើយគឺវាជួយធ្វើឲ្យស្បែកមុខយើងហ្នឹងស្រូបនឹងយក make up គ្រឿង make up អាតូមីរបស់យើងហ្នឹងជ្រាបចូលស្បែកមុខបានល្អជួយធ្វើឲ្យស្បែកភ្លឺចាំងហើយនឹងទី5គឺជួយកម្ចាត់ចោលជាតិខ្លាញ់គ្មានប្រយោជន៍ធ្វើឲ្យស្បែកហ្នឹងទន់រលោងដូចគ្នាចាពេលដែលយើងប្រើជាមួយនឹង peeling gel ពេលដែលយើងប្រើហើយយើងប្រើជាមួយនឹងគ្រឿង make up ហ្នឹងទៅគឺឆាប់ចូលតែម្ដងហើយសំខាន់ជាងគេទៅពេលដែលយើងដោះមកគឺអាកោសិកាស្បែករបស់យើងហ្នឹងគឺសសជាប់នឹងដៃយើងពេលដែលយើងប្រើជាមួយនឹង deep cleanser peeling gel ហ្នឹងថាដែលនាំតែសង្កេតមើលខ្លួនឯងទេថាឈុតលាងស្បែកមុខរបស់យើងយើងមានរំដាប់ម្ដៅរបស់គេហ្នឹងហើយអញ្ចឹងចូលមកដល់ដប់ទី4គឺដប់ចុងក្រោយដប់ភីអូម៉ាស់ហ្នឹងហើយចាភីអូម៉ាស់ហ្នឹងគឺគេប្រាប់យើងថាផ្សំចេញពីម្សៅត្បូងពណ៌ស្វាយស្លឹកក្រូចសឹកស្លឹកត្រចៀកក្រាញ់និងម្សៅពេជ្រខ្យងពេលដែលយើងប្រើមានភាពត្រជាក់ហ្នឹងហើយពេលដែលយើងប្រើមានភាពត្រជាក់ទៅស្បែកមុខរបស់យើងហ្នឹងហើយអញ្ចឹងគុណប្រយោជន៍នៅភីលអស់ម៉ាស់របស់យើងគឺជួយរក្សារុនញើសបានណារុនញើសយើងមិនឲ្យធំហ្នឹងហើយជួយរក្សារុនញើសនិងបង្រួមរុនញើសមិនមែនផ្ចិតទេណាក្រាច់ចំណុចកន្លែងហ្នឹងភីលអស់ម៉ាស់របស់យើងចាជួយបន្តឹងថាមពលដល់ស្បែកមុខរបស់យើងឲ្យហាប់ណែនណាកន្លែងហ្នឹងហ្នឹងហើយទី4អតិ3ជួយសម្អាតនិងកាក់និងកំចាត់មុនខ្សាច់ធ្វើឲ្យស្បែកមានសភាពប្រសើរឡើងចាអភិលអស់ម៉ាស់របស់យើងហ្នឹងយើងប្រើដូចយើងបានចាក់ស៊ីម៉ងត៍នៅលើមុខយើងឲ្យហាប់ណែនអញ្ចឹងរុនយើងយើងរុនមុខយើងហ្នឹងដែលយើងអាចបានប្រើរបស់ណាដែលធ្វើឲ្យស្បែកមុខយើងបានប្រសើរវាធ្វើឲ្យរុនមុខយើងហ្នឹងធំធំធំអញ្ចឹងណាស្បែកមុខរុនមុខយើងហ្នឹងកាលណាយើងប្រើភីលអស់ម៉ាស់ហ្នឹងទៅវាជួយឲ្យស្បែករុនមុខយើងនេះឲ្យវានៅរក្សាតូចតូចជាងមុនបន្តិចមិនដល់ធំហើយវាជួយបង្ហាប់សាច់មុខយើងដូច sponsor sponsor ជីវមានគាត់ប្រាប់ចឹងថាភីលអស់ម៉ាស់របស់យើងគឺប្រៀបដូចស៊ីម៉ង់ចាក់បំពេញលើមុខយើងឲ្យហាប់ណែនតឹងល្អ
ស្បែកមុខកាន់តែស្អាតចឹងហ្នឹងហើយចឹងឈុតបួនប្រព័ន្ធរបស់យើងគឺដាច់ខាតត្រូវតែប្រើបើយើងអត់បានប្រើដាក់បួនដបទេយើងអាចប្រើពីរមុខគឺកំចោលឲ្យសោះគឺ deep cleanser ហើយនិង foam ពីរហ្នឹងគឺសំខាន់ជាងគេទៅជួយស្បែកមុខរបស់យើងលាងសម្អាតស្បែកមុខរបស់យើងពីស្រទាប់ទី3រហូតដល់ស្បែកមុខខាងលើដែលយើងត្រូវចាដល់ពេលយើងលាងសម្អាតហើយយើងលាបនៅផលិតផលដែលជួយបំប៉នស្បែកមុខឬការពារវាឆាប់បានចូលក្នុងស្បែកមុខរបស់យើងបានប្រសើរស្បែកមុខដែលគាត់មានបញ្ហាតិចតួចអាចឆាប់បានផលលឿនតែបើសិនជាស្បែកមុខរៀងមានបញ្ហាខ្លាំងហ្នឹងត្រូវតែប្រើរយៈពេលយូរបន្តិចហ្នឹងហើយឲ្យស៊ូប្រើហ្នឹងហើយអញ្ចឹងការធ្វើបទបង្ហាញរបស់ Peeling Gel ឈុត4ប្រព័ន្ធរបស់នាងខ្ញុំគឺចាប់ហើយអញ្ចឹងអាចបានអរគុណមានចំណល់កន្លែងណាអាចសួរបន្ថែមក៏លោកខ្ញុំបកស្រាយទៅខ្វះខាតកន្លែងណាអញ្ចឹងអាចសួរបន្ថែមពីឈុត4ប្រព័ន្ធហ្នឹងខ្ញុំអាចបន្ថែមចិត្តបានហ្នឹងហើយអរគុណច្រើនចំពោះថ្នាក់នំអរគុណចាហ្នឹងហើយបាទអរគុណអរគុណបងជឿនចា ហ่าបងអាហ្នឹងបើសិនជានេះយើងអាចភីឡម៉ាស់យើងអាចប្រើជារៀងរាល់ថ្ងៃបានណាបងបានប្រើជារៀងរាល់ថ្ងៃស្បែកមុខកាន់តែប្រសើរតែម្ដងអាចក្មចេងាជាងវ័យទៀតក៏បានក៏ថាបានដែរចាចាបងចាអរហ្គនឹុណងឯងគាត់ថាហ្នឹងវាហៀងឆាប់អស់ជាងគេភីឡម៉ាស់ហ្នឹងណាតែប្រើចាបានយូរជាងគេមានតែឌីបហើយនឹងហ្វមីហើយនឹងភីលីងជែលអាចឆាប់អស់ជាងគេពីហោះភីឡម៉ាស់ហ្នឹងឯងគឺលឿនព្រោះវាចំណុះបន្តិចចាបងនឹងឲ្យបងបងអាចជួយបន្ថែមបន្តិចតិចទៀតបានបងគឺថាសង្កត់ទៅលើប្រភេទនៃស្បែកមុខស្បែកចមុខាស្ងួតស្បែកមុខខ្លាញ់អីអញ្ចឹងគួរប្រើអាទី1ទី2ម្ដងអីអញ្ចឹងដូចលក្ខណៈស្បោស្បោណាបងអូអចាឺហ្នឹងហើយអរគុណចាចាហៀងហ្នឹងហើយសុខខេងបងសុខខេងអត់ចាខេងហ្នឹងហើចយាចាអឺសួរកន្លែងហ្នឹងខ្ញុំភ្លេចនឹកឃើញហ្នឹងហើយអញ្ចឹងខ្ញុំក៏ប្រាប់ចំណុចកន្លែងហ្នឹងអឺចំពោះឈុត4ប្រព័ន្ធរបស់យើងអ្នកពួកយើងដែលនៅខាងក្រៅប្រើរបស់ទីផ្សារខាងក្រៅណាអញ្ចឹងសំខាន់បំផុតគឺក្នុងឈុត4ប្រព័ន្ធហ្នឹងគឺយើងត្រូវតែប្រើដបទី1ហ្នឹងរយៈពេល3ថ្ងៃសិនលាបវាតិចតិចសិនដើម្បីឲ្យវាស្បែកមុខយើងស្វាមបើសិនជាយើងប្រើទាំង4ឈុតហ្នឹងតែ4ដបហ្នឹងចូលគ្នាតែម្ដងគឺវាឡើងនៅអាគេហៅថារបស់ដែលយើងប្រើទីផ្សារគេមានអាគីមីកាត់មុខយើងហ៎អញ្ចឹងវាធ្វើឲ្យប្រតិកម្មចេញមកអញ្ចឹងស្បែកមុខអ្នកហ្នឹងអាចបោះបង់ចោលនឹងការប្រើឈុត4ប្រព័ន្ធរបស់យើងអញ្ចឹងកត្តាដំបូងដបទី1ហ្នឹងឌីបហ្នឹងយើងប្រើ3ថ្ងៃសិនលាបវារយៈពេល3ថ្ងៃចាចូលដល់ថ្ងៃទី4ចាំយើងចាប់ដើមដបទី2ដបទី2ហ្នឹងគឺប្រើតែ3ថ្ងៃទៀតអញ្ចឹងទុកដបទី1សិនណាអាហ្នឹងដែលគាត់ស្បែកមុខគាត់អាចប្រើអាតូមីយ៉ាងទេគាត់ប្រើទីផ្សារអាហ្នឹងយើងការពារតែពេលដែលគាត់ប្រើមករបស់យើងរបស់យើងគឺបាចេញទាំងអស់ហ្មងអ្វីដែលក្នុងស្បែកមុខយើងចង់ឲ្យយើងខូចមុខចង់ឲ្យជាំមុខអីហ្នឹងគឺអាតូមីយ៉ាងគាត់បាចេញមកអញ្ចឹងវាធ្វើឲ្យស្បែកមុខឡើងរោលឡើងអីចឹងណាហ្នឹងហើយខ្ញុំជួបច្រើនកន្លែងហ្នឹងអញ្ចឹងក្នុងម្ដងម្ដងហ្នឹងត្រូវឲ្យគាត់
ប្រើ3ថ្ងៃសិន3ថ្ងៃបន្ទាប់មកទៀតយើងឈប់កុំប្រើទី1ហ្នឹងគឺប្រើទី2ឲ្យស្បែកហ្នឹងស្គាល់សិនប្រើហើយលើកមុនគេឲ្យយើងប្រើមួយទឹកទៅម្ដងមួយទឹកចឹងណាតែយើងមិនបាច់ប្រើមួយទឹកទេយើងចាប់ដើមតែប្រើតែ3ថ្ងៃយើងដឹងហើយថាវាមានបញ្ហាលម្អរោអីទាំងប៉ុន្តែវាមិនមានបញ្ហាអីទេគ្រាន់តែយើងផ្សំស្បែកមុខយើងឲ្យស្គាល់ហ្នឹងផលិតផលអាតូមីរបស់យើងពោះអាតូមីរបស់យើងគឺឈុតអាតូមីសម្អាតស្បែកមុខរបស់យើងគឺគេហៅថាលាងសម្អាតទាំងអាហារសុខភាពទាំងគ្រឿងសម្អាងគឺលាងសម្អាតបំប៉នរួចហើយគឺថែទាំយកតែម្ដងណាហ្នឹងហើយមុនដំបូងគឺលាងសម្អាតតែហ្នឹងហើយកន្លែងហ្នឹងណាខ្ញុំឲ្យមើល slide នេះមួយអញ្ចឹងនេះគេដាក់ថាឃើញហ្នឹងសង្ស័តឃើញទៀតហ្នឹងហើយនេះឃើញហ្នឹងអត់ឃើញទៀតណានេះនេះនេះមើលឃើញហ្នឹងបីហ្នឹងហ្នឹងហើយអញ្ចឹអងត់ទេអត់គឺឃើញបងឃើញមិញឃើញឃើញនេះកន្លែងនេះនេះឃើញបងលាងសម្អាតបំពន់ព្យាបាលហើយការពារចាអញ្ចឹងដាក់គ្រប់ដាក់ក្នុងក្រុមទៅបងចាចាំថតដាក់ក្នុងក្រុមឲ្យអញ្ចឹងអាតូមីយើងមាន3មុខនាទីហ្នឹងពេលដែលយើងប្រើជាមួយនឹងឈុត4ប្រព័ន្ធរបស់យើងឬក៏អាហារសុខភាពពេលដែលយើងញ៉ាំទៅគឺទូនាទីគឺលាងសម្អាតតែម្ដងអញ្ចឹងអ្វីដែលក្នុងខ្លួនយើងដែលជារបស់មិនល្អតែធ្វើឲ្យយើងហ្នឹងខូចសុខភាពទៅថ្ងៃក្រោយហ្នឹងគឺអាតូមីគាត់លាងសម្អាតចេញមកហើយរួចពីលាងពេលដែលយើងប្រើហ្នឹងគឺគាត់ទៅលាងផងលាងសម្អាតផងបំប៉នផងជាបាផងហើយនឹងការពារចុងក្រោយតែម្ដងពេលដែលយើងបានស្បែកមុខយើងបានប្រសើរគឺការពារគឺថេរហ្មងអញ្ចឹងមើលមុខផាឡាមើលឃើញស្បែកមុខគាត់ហាប់ណែននេះហ្នឹងហើយហើយមើលស្បែកមុខម្ដាមូនណាមូនដល់យិនយើងណាម្ដាមូនស្គាល់ហ្នឹងដល់ដល់នោះគ្នាបាល់បងគាត់ស្អស្ាបែតកមុខគាត់គាត់វ័យច្រើនណាស់តែស្បែកមុខគាត់ស្អាតណាគាត់ប្រើអាតូមីមករហូតប្រហែលឆ្នាំចូល10ឆ្នាំជាងមុនណាយើងអាតូមីយើងបើកស្រុកខ្មែរទៀតហើយមើលមុខគាត់មើលគាត់ប្រើតែអាតូមីអញ្ចឹងប្រើអាតូមីវាធ្វើឲ្យមុខយើងក្មេងជាងវ័យអាយុគ្រាន់តែជាតួលេខហ្នឹងហើយអញ្ចឹងខ្ញុំចែករំលែកផងហ្នឹងគឺដូចជាមកឈុតម្ដងម្ដងហ្នឹងប្រើតាមលំដាប់ដោយអញ្ចឹងទៅម្ដងអាទី1ប្រើ3ថ្ងៃទី2ប្រើ3ថ្ងៃបាទដល់ពេលអស់ចំនួនគ្រប់ហើយចាំយើងចាប់ដើមប្រើទាំង4ដបហ្នឹងចូលគ្នាតែម្ដងហ្នឹងហើយអញ្ចឹងយើងស្បែកមុខយើងអត់មានគេហៅថា side effect ណាធ្វើឲ្យយើងរោលមុខគេចាអញ្ចឹងអាចណាត់នាំដតៃទៀតមានចំណល់អីអាចសួរបានសួរទៀតទៅតកតងស្បែករបស់យើងចាពួកបងចាពីមុនខ្ញុខ្ញំុំក៏បោះទីផ្សារខ្ញុំឡើងបុកឡើងខ្មៅអាចរួយក៏អាចរួយស្ដារស្បែកមុខទៀតហូអតញ្ចឹមងុខបអងស់បើសិនជាបងចាអញ្ចឹងបើសិនជាបងប្អូនយើងដែលគាត់ដែលយើងចែករំលែកទៅកាន់គាត់ប្រើទាំង4ប្រព័ន្ធហ្នឹងបើសិនជាគាត់គិតថាគាត់ប្រើអានេះហងអនុផងគាត់ត្រូវចំណាយលើអីវ៉ាន់របស់យើងច្រើនអញ្ចឹងបើសិនជាយើងឲ្យគាត់ចាប់ប្រាំប្រើអាចឲ្យគាត់ប្រើ deep cleanser ហើយនឹង form លាងមុខទីមុខហ្នឹងក៏បានដែរបងនោះដោយសារអីគេថាចាចាគាត់ត្រចូវាការហ្នឹងប្រហើើយប្រាស់នេះហងនោះហងអស់លុយច្រើនអញ្ចឹងចំណុចចាប់ផ្ដើចមដាំបូងហ្នឹងហើយ
អាចយកគាត់ប្រើពីនឹងអត់ចាចាចាកុំចាំបាច់ត្រូវតែមានពីមុខសិនចចាាំបងเนาะដល់ថ្ងៃកុំចោលសោះគឺដបទី1និងដបទី2 deep cleanser ហើយនឹងហ្វូមពីរនឹងចាបើក៏ពួកឲ្យអីលទ្ធភខ្ញាុពំមាប្នរើពីរថែមទៀតហ្នឹងហើយបើយើងខ្ញុំបាមនានថដៃែមគូទៀខ្ញតុំដែរចាហ្នឹងហើយគាត់ប្រើប៉ុន្តែគាត់បើកចិត្តប្រើតែហ្វមមួយសិនចឹងចណាាទៅពេលខ្ញុំទៅសិក្ខាសាលាថ្ងៃមុនក៏ខ្ញុំបានសួរថ្នាក់ដឹកនាំដែលគាត់ចូលអូតូហ្នឹងមីហើយដូចបងមានប្រសាសន៍អញ្ចឹងគាចត់ថាាចាំបាច់ត្រូវតែប្រើបើអត់ទាន់បានទាំង4មុខត្រូវតែបូកចូលអា deep cleanser ទាំងមួយទៀតចាអាឌីចបហ្នាឹងសំខាន់ហជើយាងគេឌីបហ្នឹងហ្មងព្រោះអីវាចាទៅបជងួយបារនៅអ្វីគ្រឿងសំអាងធូលីដីដែលរុនរុលចូលស្បែកមុខយើងដល់សតុបទី3ហ៎ព្រោះហ្វចូាមលាងមុខទីផ្សារអត់អាចដល់លាងដល់សតុបទី3ស្បែកមុខរបស់យើងទេបាសតែលាងចិត្តខាងក្រៅខាងក្រៅទេហើយដចល់ាពេលបអងររបស់យើងគឺវាតែបឺតពេលដែល deep cleanser ហ្នឹងគឺដាក់តែបន្តិចបន្តិចនៅលើនេះលើនេះសម្ងទៅយើងលុញវាឲ្យវាចេញពេញចេញពេញហើយយើងម៉ាស្សាលើស្បែកមុខចឹងណាស្បែកចឹងទៅយើងលាបដាក់តាមនាទីអីវ៉ាន់វាឡើងជាតិប្រេងហើយ deep cleanser ហ្នឹងណាហើយចឹងយើងម៉ាស្សាថ្នមដៃទៅហ្នឹងហើយចឹងវាជួយពេលអាពេលហ្នឹងវាចូលទៅស្បែកមុខរបស់យើងហ្នឹងគាត់បឺត deep cleanser ហ្នឹងបឺតយកធូលីដីគ្រឿងសម្អាង make up របស់យើងនៅលើចិញ្ចើមលើអីហ្នឹងទាំងអស់ហ្នឹងជួយទាំងបបេមាត់ទៀតក៏បានដែរអត់បញ្ហាទេគឺជួយលាងក្រែមរបស់យើងនៅព្រទៅធ្វើឲ្យបបេមាត់នេះខ្មៅហ្នឹងក៏ល្អដែរ deep cleanser ហ្នឹងហើយយើងប្រើបានទាំងអស់អូអាឌីក្លីនសឺហ្នឹងយើងអាចចាម៉ាស្សាលើចបាបូរមាត់បានដែរបងចាយកអូមកលាបលើដូចថាយើងប្រើក្រែមពីផ្សារអចាយូយូមិនធ្វើឲ្យបែកមាត់ខ្មៅអូខេហ្នឹងហើយបងចាអញ្ចឹង deep cleanser ហ្នឹងយើងលាបទៅលើនឹងដែរទៅចាហើយយើងដោះហ្នឹងណាហ្នឹងឲ្យដោះថ្នចមាៗនេះវាជួយបាលាងសម្អាតក្រែមដែលធ្វើឲ្យស្អបែូកមាត់បហ្នឹងនឹហងើយខ្មៅណាចឹងបចានាយល់ដឹងមកចំណុចទៀតដែរបងចដោយាសារអីហ្នឹងដហោយើសយារខ្ញុំមានមានដៃគូម្នាក់គាត់សួរថាចេះមានប្រដាប់ម៉ាស្សាឬបបូរមាត់យើងដែលថាលាងជម្របះាទបទបូេរមាត់យើងឲ្យបបូរមាត់យើងទន់ហើយមានសំណើមដូចថារបូតរបូតអញ្ចឹងណាអញ្ចឹងយើងយកនឹងម៉ាស្សាក៏អូខេដែរចាដេកនសរបស់យើងណាយចើងាជូតហ្នឹងហើយមួយទៀតhealing pad របស់យើងហ៎ចា healing pad ហ្នឹងយើងមកជូតលើក្រែមដែលយើងប្រើក្រែមទីផ្សារក្រែមអទូីផ្សារប្រើយូរខ្មៅបីមាត់ណាបាក់ខែម៉ាតូមីអូខេហ្មងបបោមាត់ណាក្រហមទន់ល្មើយបងខ្ញុំពេញចិត្តក្រែមហ្នឹងហើយខ្ញុំឆ្លាញ់អាហ្នឹងទាំងលាបទាំងយប់ទាំងថ្ងៃហ្នឹងបងអាហ្នឹងហើយបើកូនខ្ញុំគាត់ថាប្រើក្រែមចខាាងកែអត់ដែរអស់ម្ដងផងបើអូតូមីអាចា15ហ្នឹងគាត់ប្រើអស់ដបឯហ្នឹងចាព្រោះអីលាបទៅយើងស្រឡាញ់បមាត់បយើមងាត់ទនេះន់ទន់ចាហើយសទាច់ន់បហើបយេមាត់យើងឡើងក្ររហូបមកបាបេឈមូាកត់យើទងាបរវើកហ្មឡើងងហើយចាបើអ្នកប្រើទីផ្សារក្រៅអាក្រែមលាបទៅឃើញពណ៌ដិតដិតណាហើយក្រោយទៅបែកមាត់ខ្មៅហើយហើយយើងលាបជូតនឹង peeling pad របស់យើងហ៎ក៏បានដែរបើក៏បានប្រើជាមួយ deep cleanser peeling pad យើងជូតក៏បានដែរក៏វាជួយជំរុះកោសិកាស្បែកចាស់ចាស់យើងបានដូច peeling gel ដែរ peeling pad ណាអឺចបាាបយងើហ្នងឹងហើយ40ប្រទេសហ្នឹងហើយចាបងយល់ហើយហ្នឹងចាហ្នឹបងងហហ្នើឹងយឲ្យខ្ញុំចង់បញ្ជាក់តាក់ទងជាមួយនឹងការប្រើជាមួយឈុត1-4000មិញបងមានប្រសាសន៍ថា
ពិសេសដៃគូដែលគាត់ឬក៏អតិថិជនដែលគាត់អត់ដែរប្រើឲ្យបានអត់តុមវិញយើងតកតងជាមួយ skin ចា care ពេលដែលគាត់ចាប់ផ្ដើមប្រើអញ្ចឹងអាទីយើងឲ្យគាត់ប្រើអាទី1ចំនួន3ថ្ងៃតែឯងទេបន្ទាប់ពី3ថ្ងៃហើយអាទី2 3ថ្ងៃតែឯងដែរហើយអាទីទី3 3ថ្ងៃតែឯងដែរចាហើយអាទី4 3ថ្ងៃតែឯងដែរចាហើយចង់ឲ្យហើស្យបែកបមន្កទវាត្បតគាត់សរមជាមួយនឹងអាតូមីសិនណាហ្នឹងហើយចាវាចាជួយអញ្ចឹងចេញទីម្ដងទីម្ដងវាចេញច្រើនណាកាលណាយើងប្រើទាំង4ដបពួរស្បែកមកគាត់ឡើងចេញទៀតដល់ពេលចុះគាត់ថាអូឈប់ប្រើហើយអត់កើតទេខ្ញុំជួបប្រទះច្រើនណាស់រឿងឈុត4,000យើងមុខហ្នឹងបងហ្នឹងហើយខ្ញុំហ្នឹងហើយខ្ញុំយល់ហើយបងខ្ញុំក៏ជួបដែរហ្នឹងហើយហ្នឹងហើយក៏ចង់ដឹងថាដូចថាយើងធ្លាប់ដឹងមុនមុនមកមូលដ្ឋានគ្រឹះយើងថាបើសិនជានេះជាងយើងប្រើឈុតមក4,000ហ្នឹងវាឡើងប្រតិកម្មបាននេះវាគោះកាយនៅអ្វីចអ្វីាពីដែកលោះដកែលាយនៅអ្វីអ្វីស្បែកមុខយើងថ្ងៃបែក្រកោយមុទខៅយើខងហ្នឹូងចហ្នឹងឲ្យយើងឲ្យយើងឲ្យវាចេញមកអស់ដោយថាមុខដែលថាអត់ល្អអញ្ចឹងឲ្យវាចេញមកអញ្ចឹងណាបងចាអញ្ចឹងហ្នឹងហើយបើយើងប្រើអាហ្នឹងបានន័យថាវាចេញមកដែរប៉ុន្តែវាចេញក្នុងលក្ខណៈសមសមណាបងណាចាសន្សំសន្សំចេញចតាិចតិចចាតិចតិចហ្នឹងហើយមួយទៀតប្រាប់គាត់ថាបើប្រើ4,000ឲ្យគាត់ស៊ូប្រើបើគាត់ស៊ូប្រើគាត់នឹងឈ្នះហើយជោគជ័យប្រាប់គាត់ចឹងបើគាត់អត់ស៊ូប្រើទេស្បែកមកគាត់អត់ស្អាតទេថ្ងៃក្រោយគឺអត់ស្អាតទេនេះខ្ញុំប្រើមក4ឆ្នាំហើយឈុត4,000ណាបានឃើញគ្រាន់បើស្បែកហ្នមឹកងនឯេះងបខងូចខ្លាំងមែនទែនណាមុខលក្ខណៈហសាួប់រចាសួរអ្នកសួរអាសិលៈក៏បានដែរតិលៈស្គាល់មុខដឹងមុខខ្ញុំពីដំបូងហើយនឹងឥឡូវខុសនេះឆ្ងាយណាស់បានផានបានថាស្បែកមុខខ្ញុំបានមកវិញ80%ដែរបងខ្ញុំស្គាល់តូមីតាំងពីយូរបាច់ទេអត់ឲ្យខូចស្បែកមុខដល់ម្លឹងហើយអានេះសូមចូលរួមបន្តិចទៀតបងដោយសារបើសិនជាយើងប្រើទាំង4ថាស្បែករបស់យើងអត់ទាន់ទទួលស្គាល់ដល់ដូចតែគាត់ភ្ញាក់ចចាាទៅអ្វីដែលថ្មីហ្នឹងហចាើយក៏ពេគលហ្នួឹងវាត្រូវថ្ចមេញីមកហ្នឹងហើយចាហ្នឹងហើយបើសិនជាអ្នកមិនព្យាយាមអ្នកមិនតស៊ូអត់ធ្មត់ទេហើយយើងអត់បានលំអចិតប្រាប់គេហ្នឹទៀងតគេបោះចោលមែនតូមីគេបោះចចោាលគឺប្រាប់គាត់ថាបើចង់ចបាានស្បែកមុខប្រសើរទៅពេលអនាគតឲ្យគាត់ស៊ូប្រើអ្វីក៏ដោយដែលវាបានផលមកជាភ្លាមហ្មងហើយចំណាយពេលរៀងយូរបន្តិចបើសិនស្បែកមុខគាត់មានបញ្ហាខ្លាំងបើសិចនុះសស្បបថ្ែងកៃមុខគាត់ទីហ្នឹងទឯួងលបងអីហ្នឹងសបថ្ងៃបងប្រើយប់ឡើងបងលាបអីខ្លះយប់ឡើងឲ្យថ្ងៃបងប្រើថ្ងៃខ្ញុំមិនដែរចោលទេគឺពើលាងស្បែកមុខខ្ញុំអាទាំងពីរនឹងហើយដេបហើយនឹងហ្វមនឹងហើយគឺខ្ញុំបើមានសេរ៉ូមខ្ញុំបាញ់សេរ៉ូមទាំងទៅបើអត់ទេខ្ញុំត្រូវតែលាបការពារកម្ដៅថ្ងៃការពារកម្ដៅថ្ងៃកុំចោលឲ្យសោះគេថាសម្អាតហើយការការពារអញ្ចឹងការការពារហ្នឹងឲ្យវាធ្វើឲ្យស្បែកមុខរបស់យើងហ្នឹងអត់ឲ្យឡើងអាចរុយហើយនឹងជួយបើយើងស្បែកមុខយើងត្រូវកម្ដៅថ្ងៃអាយូវីកម្ដៅថ្ងៃណាហើយនឹងអំពូលភ្លើងក៏ធ្វើឲ្យស្បែកមុខយើងឡើងរុយដែរណាពេលដែលយើងវេរកាន់តែចាស់អាហ្នឹងវាឡើងដោយធម្មជាតិតែម្ដងបើសិនជាយើងអត់បានប្រើក្រែមការពារកម្ដៅថ្ងៃទេពេលដែលយើងលាងសម្អាតស្បែកមុខហើយអញ្ចឹងយកប្រាំងយើងលាបអីបំប៉នស្បែកមុខទៅដូចជា Nutrition
អាយគ្រីមឬក៏លូសិនបោះ The Fem Absolute ចឹងណាហ្នឹងហើយយើងលាបបំផនពេលយប់ទៅហើយថ្ងៃឡើងកុំចោលការពារកម្ដៅថ្ងៃ Essence Sun ក៏បានsunscreen ការពារកម្ដៅថ្ងៃ11ដុល្លារហ្នឹងក៏បានដែរគឺល្អរបស់យើងល្អមែនតើបើថាល្អមែនតើគឺ Essence Sun តែម្ដងមានទាំងការពារកម្ដៅថ្ងៃ50បូកហើយ PA បូក5ដងហើយវាល្អជាមួយនឹងមានសេរ៉ូមជួយចិញ្ចឹមស្បែកវិញទៀត Essence Sun ណាអានឹង15ហ្នឹងបងអើយចាហ្នឹង15ហ្នហ្ឹនងឹហងើយបងខ្ញុំអត់ទាន់បាននេះហងអត់ទាន់បានអានអត្ថបទតាក់ទងជាមួយនឹងការពារកម្ដៅថ្ងៃហ្នឹងបងព្រោះឃើញមាន11ហើយនឹង15អញ្ចឹងវាអត់ទាន់ដឹងអញ្ចឹងបងអញអាចបន្ថែមបន្តិចបានអត់អាដាប់មួយគុណប្រយោជន៍វាអាដាប់មួយហ្នឹងអេសិនសានធម្មតាទេនិយាយរួមការពារកម្ដៅថ្ងៃស្បែកមុខយើងបានដូចគ្នាល្អដូចគ្នាគ្រាន់ថាល្អពិសេសគឺអេសិនសានអាដាប់ក្រាមហ្នឹងវាមានសេរ៉ូមទៅជួយចិញ្ចឹមស្បែកមុខយើងមួយទៀតគេហៅថាស្អី chemical sunscreen គេនោះគឺចូលស្បែកមុខល្អហើយគេថាដូចអាពន្លឺថ្ងៃចេញចាំងមកលើស្បែកមុខវាអត់ធ្លុះទៅដល់ស្បែកមុខយើងគឺវាផ្លាចេញក្រៅវិញចាំងផ្លាតទៅចវិាញចាហ្នឹងហើយប៉ុន្តែបើហើយ11មានអត់សចាំងមផ្លាតទេបងឯងអា11ហ្នឹងវាគ្រាន់តែការពារធម្មតាទេក៏វាបាញ់អាពន្លឺហ្នឹងចេញដែរប៉ុន្តែវាមានសេរ៉ូមជួយចិញ្ចឹមអត់ស្មបានែកជាតមិុសខរយ៉ូើមងចចាំាចាំអរគុណមាបនងតែចាពំីអររមคុุខณហ្នឹងឯងដែលសំខាន់ទី1មានសេរ៉ូមចិញ្ចឹមស្បែកមុខទី2មួយអា11ហ្នឹងគឺគ្រាន់តែវាការពារពន្លឺថ្ងៃ50បូកហើយហ្នឹងហើយ pH បូកហ្នឹងល្អដូចគ្នាគ្រាន់ថាមួយមានសេរ៉ូមតែប៉ុណ្ណឹងឯងល្អប្រើដូចគ្នាទាំងពីរហ្នឹងមួប៉យុន្ទៀតតែចាឃើញបញ្ហាដែលគាត់ស្បែកមុខគាត់ខ្រះខ្រះហ่ะអត់អីទេបើសិនស្បែកមុខគាត់ស្ដើងត្រូវស្បែកមុខខ្រះខ្រះត្រូវតែប្រើ peeling gel ដើម្បីអីទៅជួយស្បែកមុខគាត់ហ្នឹងអាចជំរុះកោសិកាហ្នឹងឲ្យវារៀងចុះមកវិញមិនឲ្យឃើញស្បែកមុខយើងហ្នឹងវាឡើងគេហៅថាប្រហោងមុខច្រាំងមុខធំធំណាតែពេលយើងប្រើតូមីទៅច្រាំងមុខទូចទូចចំគាល់មើលខ្លួនឯងហ្នឹងអត់ដែអលីសម្គបាល់ងស្ចបាំែកមើមលុខយើងមានហ្នដឹៃងគហូើយតាក់ទងជាមួយនឹង skin care ដឹងឆាតទៅបចងាទៀតហ ខ្ញុំបាក់ប្រើខ្លួនឯងចឹងខ្ញុំបានផលខ្លួនឯងឃើញមុខយើងភ្លឺរលោងចឹងណាវាអត់ធម្មតាយើងវេកានកាននិយាយតែមានជ្រួញតិចតួចទេកាលណាមករយៈនេះបានលាបអាអាយគ្រីមមកចឹងមិនមានជ្រួញតិចតួចដែរប្រហែលប្រាសប់អូមិនបាច់ទេចាហៀងអញបាច់មើលខ្ញុំស្គាល់ហ្មងតិចទៀតបងប្រើអាប់សូលូតឈុតអាប់សូលូតទាំងអស់គ្នាហើយចាហ្នឹងហើយកាលគេមានកម្មវិធីចោលរង្វាន់យកអាប់សូលូតចាហៀងប្រើទៅបាន6 7ខែទេបងចាំមើលហ្នបឹានងហមួើយយឆ្នាំបងយកបងស្មីឯងមិនថាស្អាតដូចគ្នាហ្នឹងសុប្រាទៅហ្នឹងហើយប្រើតាមលទ្ធភាពរបស់យើងមានហ្នឹងណាហ្នឹងហើយវាល្អជាងប្រារបស់ទីផ្សារប្រាទីផ្សារយើងអត់ដឹងថាគេយកពីណាទេហើយអាចខូចស្បែកមុខយើងទៅថ្ងៃក្រោយនៅពេលអនាគតដែលយើងអ្វីកាន់វេយើងកាន់តែទៅមុខចឹងណា
ហ្នឹងហើយមានថ្នាក់នំណាគាត់មានចម្ងល់អីទៀតអត់នេះសួរខុសខុសនេះនេះស្បែកមុខអាហ្នឹងតើតើស្បែកមុខពេលដែលគាត់ពេលដែលថ្នាក់នំយើងទៅជួបមួយគេកុំភ្លេចណាអាស្លាយខ្ញុំប្រាប់មិញណាចឹងខលដាក់ចូលគ្រប់ឲ្យគឺបានន័យថាតូមីហ្នឹងពេលដែលប្រើពេលដែលញ៉ាំគឺគាត់មានតួនាទី3ហ្នឹងទៅធ្វើការឲ្យយើងតែម្ដងអាហ្នឹងណាអា3មុខមិញណាលាងសម្អាតបំពន់ព្យាបាលហើយហ្នឹងការពារហ្នឹងណាជម្រាបសួរបងជម្រាបសួរចាចាជម្រាបសួរបងហ្នឹងហើយខ្ញុំមានចម្ងល់អញ្ចេះបងខ្ញុំដូចថាខ្ញុំណែនាំឈុត4,000ឲ្យគេប្រើហើយចាតែយើងមានហៃត្រាឬគ្រីមហៃត្រានឹងឈុតនឹងឲ្យគេប្រើទេហើយពេលដែលយើងឲ្យគេប្រើ4,000នឹងហើយហើយពេលដែលខ្ញុំឲ្យកាលនឹងខ្ញុំឲ្យគេប្រើវា4មុខហ្នឹងតែម្ដងតែពេលយើងអត់មានគ្រីមអញ្ចឹងវាធ្វើយើងក្រហមមុខណាចាធ្វើហ្នឹងហើយហ្នឹងហើយអញ្ចឹងមិនថាបានស្រាប់ផងមានប្រសាសន៍អញ្ចឹងទៅយើងធ្វើតាមហ្នឹងអញ្ចឹងទៅប៉ុន្តចែាបើយើងអា4,000ហ្នឹងហើយយើងអត់មានឈុតហៃត្រាលាបបន្ថែមឬអត់អីដែរក៏មិនដែរបងហ្នឹងពេលខ្លះអយើត់ងអត្រីូវទិញទៀតតាន់ពេលណាដែលយើងលាងសម្អាតហើយស្បែកមុខវិញរាងស្ងួតហើយចាសំខាន់ចជាាងគេត្រង់កន្លែងយើងប្រើ peeling gel ណា peeling gel យើងដុសស្បែកមុខជំនួសអាកោសិកាទៅវាធ្វើឲ្យស្បែកមុខនេះរាងស្ងួតបន្តិចអត់មានប្រេងណាអញ្ចឹងចពាេលដែលយើងប្រើហើយយើងលាបឡេក៏បានប្រើ nutrition លើមុខយើងហើយយើងលាបភីលអស់ម៉ាស់ទៅលើទៅហ្នឹងហើយភីលអស់ម៉ាស់ហ្នឹងយើងប្រើហើយយើងអាចបិទដេកទៅភ្លឺបានអត់បញ្ហាទេបាទហើយអាចមានធ្វើឲ្យស្បែកមុខយើងហ្នឹងស្អាតស្អីណាអត់មានទេគឺវាស្រួលតែម្ដងពួកខ្ញុំធ្លាប់ដេកបិទភ្លេចខ្លួនណាទៅភ្លឺដែរ វាជួយឲ្យស្បែកមុខយើងមានសំណើមហើយជួយស្បែកមុខបញ្ចូលនៅវីតាមីនដែលយើងលាបឡេហើយនឹងណូទ្រីសិនណាហ្នឹងហើយធ្វើឲ្យស្បែកមុខកុំឲ្យមានស្ងួតពេកពេលដែលយើងប្រើពេលអស់ម៉ាស់ទៅឆាប់បានប្រហាប់ស្បែកមុខយើងឲ្យហាប់ណែនណាចាចាបងបងរស្មីហ្នឹងហើយពួកដូចបងបាឡាអីដូចគាត់ធ្លាប់ប្រាប់ដែរគាត់ថាបើសិនជាដូចថាប្រើឈុតមុខ4,000ហើយអញ្ចឹងទៅគាត់អត់មានអីលេបប្រយុទ្ធអាចលេបឡេការពារកម្ដៅថ្ងៃបានដោយសារអីនៅប្រចទេាសចខ្មាែរយើងរូបឡើងក៏ក្តៅដែរអញ្ចឹងណាអញ្ចឹងយើងអាចយកវិធីសាស្ត្រហ្នឹងទៅប្រើទៅលើដៃគូណាដែលគាត់អត់សូវមានធនធានក្នុងការប្រើបានបងណាចាចាបានចាហ្នឹងហើយបើសិនជាមុខគាត់ដូចថាមានបញ្ហាអីមួយដូចជាមុនដូចជាំអីបើសិនជាគាត់មានលទ្ធភាពអាហ្នឹងគាត់អាចប្រើជាឈុតមុនជាំបន្ថែមទៅនឹងទៀតតែបើអត់ចាការពារបកម្ាដៅទថ្ងៃក៏បានដែរហ្នឹងហើយតាមហ្នឹងទៅចាចាបងអរគុណបងចាចូលចបាងរស្មីសុំស្រួយមកបងចាចាអូនដែលរាល់ថ្ងៃខ្ញុំប្រើហ្វមលាងមុខយើងនឹងតែអត់ទាន់ប្រើ deep freezer ឯណាទេប្រើហ្វមលាងមុខឯហើយប្រើកាលមុនខ្ញុំប្រើផលិតផលថៃលាបមុខតែឥឡូវខ្ញុំប្រើ The Face ហ្មង25ដុល្លារបងអូប្រើសាប៊ូរោលមុខឡងហើមមុខដូចអាបួយហ្មងអើយលំមាស់ហើយឡងហមកូនមាស់បងយ៉ាងនេះអញ្ចឹងមានន័យថា
បានថ្ងៃហ្នឹងប្រធានបទរបស់បងចៃម្ដាយនឹងឈុត4000គឺកន្លែងហ្នឹងហើយយចើាងអាចដាក់បាអាតូមីយើងមកប្រាបោះអាតូមីព្រាមគឺវារោលមកក្នុងក្រហមតែម្ដងដូចស្អជួីយកុំជឿចាថាផលិតផលទីផ្សារក្រៅធម្មជាតិអត់មានទេមានតែអាតូមីទេហើយប្រាអាតូមីឲ្យតែប្រារបស់គេក្រៅអត់បញ្ហាលេងអត់មានហ្មងប៉ុន្តែវាធ្វើឲ្យខូចមុខយើងវិញយើងកំចពារបស់គេយើងស្គាល់របស់យើងហើយយើងប្រើរបស់យើងទៅនឹងឥឡូវខ្ញុំចង់សុំសួរបងឯងថា depressor ហ្នឹងអា Adobe Frame នេះ Adobe Frame ដែលខ្ញុំប្រើហ្នឹងចាខ្ញុំប្រើទៅវារោមុខខ្លាំងហើយវាធ្វើខូចមុខយើងរមាស់ផងទទួលផងហើយទៅជាហើមមុខហើមភ្នែកឲ្យអស់លីងតែឥឡូវវាបាត់ដល់បាត់ស្បែកមុខខ្ញុំចាប់ផ្ដើមភ្លឺតិចម្ដងតិចម្ដងឡងភ្លឺឥឡូវហ្នឹចងាគឺស្រឡាញ់ខ្លួនឯងប៉ុន្តែអញខ្ញុំប្រើសម្ដៅថ្ងៃនឹងដែរអា15រៀលហ្នឹងណាចាតែឥឡូវបើសិនជាអស់អា15ហ្នឹងយើងមិនបាច់ទិញទៀតទេយើងប្រើតែអា DFM ហ្នឹងតែមកនឹងយកទាំងព្រឹកតែណោះបងណោះកើតដែរអូស្អីគេណាម៉ាណាកុំធ្វើអីឡងម៉ៃនឹងម៉ាកុងនេះសាវសាវលោកណងឯងអអនម៉ែញ៉ៃមិញចាបងចាណងអនត្រូវតែលាបឈុតភីលីងជែលណាអូនវាទៅជួយជំរុញកោសិកាស្បែកយើងណាអូនពីនឹងពេលណាដែលយើងចាអូក្ននុងឯងឈុតមកបួនប្រព័ន្ធហ្នឹងបងចាក្នុងអឈុតូ4ប្រព័ន្ធហ្នឹងតែហ្នឹងប្រើយ sponsor ូរប្រើបចានយូរចអាាពីជាហ្នឹងខ្ញុំដូចចង់មួយឆ្នាំហើយបងហ្នឹងហើយហើយទីថាយូរទៅវាខូចអត់ទេណាគាត់ថាយើងដាក់5ថ្ងៃយើងដាក់ក្នុងផ្ទះយើងចៃតនភាពត្រឹម30អត់អីទេអត់បញ្ហាវាជួយឲ្យកោសិកាស្បែករបស់យើងណាតែខ្ញុំបានចែកម្ដងអញ្ចឹងនៅយើងពេលយើងបេប៊ីយើងកាត់ពីភ្លៀងពីពោះម្ដាយមកដល់អាយុធំ18 20អាហ្នឹងកោសិកាស្បែករបស់យើងមួយអាទិត្យជ្រុះណាតែពេលយើចងាយូរ20ជាងឡើងលើដៃជ្រុះហើយតាមអីតាមរយៈយើងញ៉ាំអាចំណីខាងក្រៅហ្នឹងឥឡូវគីមីច្រើនណាអញ្ចឹងអាចជ្រុះហ្នឹងមកឯងអញ្ចឹងស្បែកមុខពេលដែលយើងចាស់ទៅអាស្បែកមុខយើងហ្នឹងវាឡើងខ្មិលខ្មិលក្រាស់ដូចគល់ត្នោតគល់ដូងអញ្ចឹងអាប្រហោងសាច់មុខកាន់តែធំធំចាបងឆ្នាំទៅឆ្នាំមើលពេលជួបមុខគេដែលអត់បានប្រើផលិតផលដែលល្អទោះបីឃើញស្អាតមិនក៏ដែរក៏ស្បែកមុខហ៊ានក្រាស់ក្រាស់ដែរអត់ឃើញថ្លាដូចយើងហ្នឹងណាខុសគ្នាស្បែកមុខយើងប្រើអាតូមេប្រើទីផ្សារក្រៅខុសគ្នាចាជហ្នាឹក់ងស្ឯដែងងខ្ញុំទៅសាតាខ្មៅខ្ញុំទៅមួចយគ្រាួសារខ្ញុំវិញដល់ពេលអញ្ចចឹងាគាត់កន្លែងកក់សក់គេបសក់ហ្នឹងស្រាប់តែជាងហ្នឹងទៅសាសម្បខ្ញុំជាងសាឡណនាហ្នឹងចាចាគាត់ថាបងស្បែកមុខចង់លើស្អាតស្អាតខុសខ្លែកពីដូចថាគាត់ណឃើញាស្បែកមុខវិញដូចយើងណាតែយខ្ញើុំងតាមពីតូមីហ្នឹងមកខ្ញុំដឹងស្បែកមុខខ្ញុំរៀបស្អាតស្អាតចាហើយណាប្រើតិចមុខផងបងខ្ញុំប្រើតាពណ៌លឿងមុខ The Frame ហើយនឹងខ្ញុំប្រើ15រៀលនឹងទេឡេការពារកម្ដហ្នៅឹងហថើយ្ងៃនេះហ្នឹងហើយព្រោះអីអាឡេ15ហ្នឹងវាមានការពារកម្ដៅថ្ងៃបូកជាមួយនឹងសេរ៉ូមអញ្ចឹងល្អខ្លាំងអា11ក៏ការពារព្រោះវាបានតែការពារទេតែតែវាមានសេរ៉ូមជួយចិញ្ចឹមស្បែកមុខយើងទេអញ្ចឹងណាចាបងហើយអាឡេការពារកម្ដៅថ្ងៃនេះអញ្ចេះទៀតខ្ញុំ
ចាក់លាបលើមុខប៉ុន្តែចាក់ដាក់លើខ្នងថ្មងដៃយើងហ្នឹងណាបងចាខ្ញុំហ្នឹងខ្ញុំច្រើនទៅជិះម៉ូតូហាកៅអញ្ចឹងវាឡើងអាចរយតែដល់ពេលខ្ញុំចាក់លាបលើអាហ្នឹងមួយរយៈទៅខ្នងដៃខ្ញុំឡើងភ្លឺហ្មងលែងបាត់អាចរយបាត់អីអស់លីងហើយមើលអាការពារយើងអូនសំខាន់ណាស់ណាអាការពារកម្ដៅថ្ងៃហ្នឹងណាកុំចចោាលឲ្យសោះកុំចោលឲ្យសោះលាបលើដៃព្រោះយើងជិះម៉ូតូរាល់ថ្ងៃអាដៃហ្នឹងឯងឡมើองអាដចៃរុយនឹងចាខ្មៅខ្មៅបញ្ហាតែបញ្ហាគឺឡើងអាចរុយពេលយើងហើវយេកាន់នឹកចាស់អូជឿជាក់មកខ្ញុំឡើយពេលដែលយើងប្រើអាតូមីបានណាយើងស្បែកមុខយើងមិនសស្ញាយដូចចានពុកស្រឡាញ់ដែលគេផ្សាយមជ្ឈកម្មបោះផលិតផលខាងក្រៅណាគឺចាភ្លឺបែបធម្មជាតិណាចាគេថាភ្លឺបែបធម្មជាតិណាអូនឯងមើលស្បែកមុខដែលប្រើអាតូមីស្បែកមុខដែលគេប្រើផលិតផលខាងក្រៅអូនឯងចាំគុណមើលមើលខុសគ្នាបើយើងអាយទេបងហើយវាខុសគបង្នាតែម្ដងចាបងខ្ញុំសូមកាត់មួយទៀតបងខ្ញុំភ្លេចសួរចំណុចមួយទៀតព្រោះអីអ่ចំណុចហ្នឹងខ្ញុំមិនដែលលឺពីបងក៏ដូចជាបងបន្លាយប្រាប់ទេប៉ុន្តែខ្ញុំលឺពីដៃគូខ្ញុំវិញដៃគូខ្ញុំចសុំហ្នឹងគាត់ថាអញ្ចេះគាត់ថាពេលដែលយើងធ្វើឈុតមុខ4,000ណាបងគាត់ថាឲ្យយើងធ្វើមុនពេលយើងមុជទឹកគឺបានផលជាជាងដែលយើងមុជទឹកហើយបើយើងធ្វើចំណុចហ្នឹងមិនដែរបងថាហើយព្រោះហងៃបងលាងស្បែកមុខហើយបងបងទៅមួយទឹកយើងធ្វើឈុតមុខនឹង4,000នឹងអញ្ចឹងយើងនិយាយចចាំគឺយើងធ្វើអាទី1អាទី2សិនឬក៏តាទី1សិនបើយើងបើយើងមុជទឹកទីមួយតែទីពេលពមីុរជចឹងទៅទីមួយទីពីរទីចមួាយទីពីរឌីបហើយនឹងហ្វមឌីបហ្នឹចងយាើងមកពីក្រៅអីណាមិនបាច់យើងចលឹងលាងមុខទេអាឌីបហ្នឹងណាយើងមកពីក្រៅគ្រាន់តែយើងកុំឲ្យមកដល់អភ្លាៀងយហើយយើេងលាងខ្លួនមកដល់ភ្លៀងមកឲ្យសច្ចៈមុខហ្នឹងសិនទៅយ៉ាងយើងយកឌីបហ្នឹងយកមកដាក់ដូចខ្ញុំប្រាប់ចឹងណាដាក់លើច្រមុះមកតក់មកតក់មកមកចុងចង្កឹះហ្នឹងទៅហើយយើងជូតឲ្យសពពេញហ្នឹងទៅមកសន្ទុះវាចេញព្រេងអញ្ចឹងចេញព្រេងលោកចឹងទៅនេះដោះដូចខ្ញុំធ្វើហ្នឹងហើយដោះលុញចឹងទៅគៀនច្រមុះគៀនអីហ្នឹងឬមាត់ធ្វើអីហ្នឹងចឹងណានេះចឹងទៅលើលើអាតបកភ្នែកហ្នឹងមានលាបអីគេ eyeliner ឬក៏គូចើមហ្នឹងហើយនឹងក្រែមនឹងលាបទីផ្សារហ្នឹងយើងមកដោះចឹងទៅដោះលុញវាយជាមកស្ទុំទៅយើងទៅលាងទឹកចិនក៏បានហើយក្រដាសសើមយើងជូតក៏បានដែរហើយក្រដាសសើមហ្នឹងសូមប្រើធ្ងន់ដៃណាវាអាចជួយយើងកាហាញមុខអ្នកដែលគាត់មានស្បែកមុខរាងស្ដើងណាអញ្ចឹងលាបជូតក្រដាសសើមមកតោមៀងទៅវាអត់រលមុខគេជូតឲ្យថ្នមថ្នមទៅពីសន្លឹកទៅ3សន្លឹកទៅបើសិនជាយើងអាចបានប្រើលាងជាមួយទឹកហ្នឹងហើយអាហ្នឹងខ្ញុំចែកម្លែកខ្ញុំប្រើខ្លួនឯងលាងអាហ្នឹងឲ្យហើយតឹងទៅចាំយើងជូតហើយយើងយកហ្វោមដាក់តែបន្តិចទេដុសជាមួយទឹកឲ្យចេញពពុះពពុះច្រើនកាលណាល្អកាលហ្នឹងលាងលើមុខយើងហ្មងយើងមកប៉ាតដូចមុខមុខបិទអីគេបិទកកអញ្ចឹងណាតាមពពុះស្កលពុះស្កលទៅទៅហ្នឹងយើងយកមកដោះដូចធ្វើដូចយើងម៉ាសាមុខថ្នមថ្នមអញ្ចឹងណាហើយប្រើម្រាមដៃនេះកុំប្រើដៃនេះដៃពីរហ្នឹងងុនណាប្រើដៃនេះកូនដៃហ្នឹងនិយាយតែវាអត់មានកម្លាំងខ្លាំងអញ្ចឹងធ្វើស្បែកមុខយើងល្អកាលណាយើងប្រើដៃនេះវារៀងធ្ងន់
វាធ្វើកម្លាំងដៃវាខ្លាំងហ៎ធ្វើឲ្យមុខយើងរៀងធ្ងន់ដៃហ្នឹងរៀងឈឺនិងបាត់ពិសោធន៍នឹងលៀបចែកលេខបាត់ពិសោធន៍នឹងលៀបទាំងអស់នេះហ្នឹងចាចាអរគុណបងនឹងអត់ដែលប្រើម្រាមដៃនឹងដូចបងផងយើងប្រើពីរនេះពីរហ្នឹងណាលៀបមុខយើងពួកកណ្ណាយើងប្រើដៃពីរនេះវាធ្ងន់ណាអាហ្នឹងរៀងខ្លាំងជាងហ៎អញ្ចឹងវាធ្វើឲ្យមុខយើងឈឺអានឹងអត់សូវធ្ងន់ទេសាក់ប្រើខ្លួនឯងមើលបើមិនស្រាលជាងអាពីរនេះបើយប់នឹងសាក់តិចតិចសាក់ឡើងបងគេទៅនោមហ្នឹងហើតយាតំរងបាតយកហ្មងនឹងបាតខ្វល់ខ្វល់ខ្វល់បើប្រើបើសិនយើងខ្វះខាតនេះយើងប្រើសំចៃបើយើងអត់មាននេះទេធូរធារប្រើមកស្រឡាញ់ទៅឆាប់បានផលឆាប់បានទទួលផលលឿនណ៎មកខ្ញុំថតហើយអីចាំហ្នខ្ឹញុងំសាក់ពណ៌$15ដែរមើលអរគុណចាចាហ្នឹងហើយអឺមួយទៀត$15ហ្នឹងពេលដែលយើងលាបអាអេសិនសាន់ណាកុំលាបដល់តែចិត្តភ្នែកពេកណាពួកកណាលាបចិត្តភ្នែកយើងពេលយើងបាយញើសហូរមកវាយើងក្រហាយភ្នែកហើយណាបងអើយក្រហាយណាស់ហ្នឹងចហាើយពីក្រហាយគេឲ្យយើងលាបទៅធំហ្នឹងហើយក្រមនឹងតិចទេកណាកុំឲ្យលាបចិត្តពេកឲ្យលាបចិត្តពេកវានេះណាចាវាហូរភ្នែកចូលភ្នែកយើងក្រហាយអេសិនសាន់ហ្នឹងណាចាខ្ញុំលក់សាំងខ្ញុំបាញ់ញើសមួយថ្ងៃវត្តល្ងាចអញ្ចឹងលាបចំអារអឹូងនហ្នឹងអាលាបអេសិនសាន់ឲ្យអូនទៅដៃតប់តប់វាអរតប់គឲុ្ណយឆាបប់ងចូលពណ៌ផលិតផលរបស់យើងផ្សំមានណាគេហាប់ជ័យវិជាបន្សុទ្ធកម្រិតខ្ពស់ហើយណាវាមូលគីទុឆាប់ចូលស្បែកមុខលឿនណាបាក់គ្រឿងសម្អាងដល់ទីណៃប្រើយួរណាព្រមចូលស្បែកមុខតែអាតូមួយតែមួយផ្លែទេអូនឯងតប់តប់ថែមទៀតទៅវាចូលស្បែកមុខកាន់ណាល្អអញ្ចឹងហ្នឹងហើយបងខ្ញុំអត់សូវប៉ិនប្រើគ្រឿងសម្អាងទេបងចាខ្ញុំប្រើតែបាត់ធំទុកធំជិតទៅឥឡូវបើថាចាំចង់បាន$15ហ្នឹងមកសាកជំងឺដំបូងចាដូចលបាបងដំទបៅងចាហ្នឹងហើយតអ្នែកឥណឡាូវគេមានណាគេចង់ចាស់មុនអាយុឯងគេចង់ក្មេងមុនអាយុទាំងអស់ហ្នឹងយើងប្រើតូមៀងគេទៅមកចាស់ទេចាចង់តែនៅ19ឆ្នាំរហូតតែធ្វើម៉េចពេលវេលាទិញមករហូតខ្ញុំអត់បានទៅលើចូលឆ្នាំតែខ្ញុំអាយុកើនកើនរហូតមកអត់យល់ហ្នឹងហើយចុះអាយុផងយទូរលេខបើយើងចេះថែទាំសុខភាពទៀតទៅអចាឺសំខាន់ជាងគេកុំខ្វះការញ៉ាំទឹកណាខ្ញុអំីប្រាប់ណមួាយទៀតចាចាបានគ្រឿងសម្អាងយើងល្អហើយញ៉ាំអាហារសុខភាពយើងល្អទៀតតែយើងត្រូវតាមបន្ថែមការញ៉ាំទឹក25គីឡូញ៉ាំទឹក1លីត្រអញ្ចឹងគីឡូប៉ុណ្ណាញ៉ាំទឹកប៉ុណ្ណឹងទឹកវាអាចឲ្យយើងលើសគីឡូហើយវាមានជួយធ្វើឲ្យក្នុងខ្លួនយើងរក្សាទម្ងន់គីឡូហើយជួយឲ្យអ្វីដែលយើងបានញ៉ាំចូលទៅហ្នឹងគឺផលិតផលរបស់អាតូមីយើងអាហារសុខភាពហ្នឹងគឺជួយបានសពតែម្ដងអញ្ចឹងបានន័យថាពីក្បាលដល់ចុងជើងយើងត្រូវការជាតិទឹក70%បើយើងបានញ៉ាំទឹកគ្រប់គ្រាន់យើងញ៉ាំអាហារសុខភាពយើងថែមទៀតគឺទទួលបានផលលឿនចាបងញ៉អាំញញ៉ាំហ្នឹងថ្នាក់ទឹកនោមទាំងអស់គ្នាធ្វើតាមខ្ញុំប្រាប់ហ្នឹងរយៈពេលតាមមួយខែនឹងឃើញខ្លួនឯងថា
វាប្រសើរឬក៏យ៉ាងម៉េចកាលណាយើងខ្វះការញ៉ាំទឹកយើងញ៉ាំអាតូមៀងទៅពីរៀងដូចថាស្ងួតអត់ទៅមានបានមានជាតិសំណើមអញ្ចឹងមុខខ្លួនប្រាណយើងឥឡូវខ្ញុំប្រៀបធៀបមួយដូចយើងលាងបន្ទប់ទឹកដែលយើងអត់បានប្រើយូរហើយដល់ពេលយើងប្រើយកសាប៊ូមកលាងបន្ទប់ទឹកយើងយើងប្រើទឹកតិចតាបន្ទប់ចិត្តយើងបន្ទប់ទឹកយើងស្អាតទេអត់ស្តអែាតយើទងេប្របើងទឹកចាតែយើងដាក់ទឹកឲ្យច្រើនតិចបានលាងបន្ទប់ទឹកទៅភ្លឺស្អាតហ្មងអញ្ចឹងយើងដូចគ្នាយើងបានអាតូមីចូលទៅបើយើងញ៉ាំទឹកតិចពេកវាដូចជាសមីសមូសសមីសមូសអញ្ចឹងណាចាអរចាខ្ញុំនឹងញ៉ាំអាហារនិយាយវិញញ៉ាំច្រើនជាងគេតែម្ដងចាទឹកក៏ច្រើនចាដែរគាត់ទទួហលើយទៀហតើបយង